វិជ្ជាបណ្ឌិតរបស់ឥណ្ឌាបានប្រមានពីការឆ្លងមេរោគផ្សិតដែលមាននៅក្នុងខ្លួនរបស់អ្នកជំងឺកូវីដ-19មិនមែនធ្វើឲ្យក្តីស្រមៃខ្លាំងមកជាការពិតនិងជីវិតរួមមានកូនដៃ ក្រុមគ្រូពេទ្យឥណ្ឌាបានប្រាប់សារព័ត៌មាន AAP នៅក្នុងព្រឹត្តិការណ៍ប្រយុទ្ធប្រឆាំងជំងឺ COVID-19 ដោយលើកឡើងថាចំនួនអ្នកជំងឺបច្ចុប្បន្នកំពុងតែបានធូរស្បើយហើយចំពោះករណី COVID-19 ក៏ប៉ុន្តែនៅប្រទេសឥណ្ឌាកំពុងតែឆ្លងរោគម្យ៉ាងពាក់ព័ន្ធជាមួយនឹងជំងឺផ្សិតដ៏សាហាវនិងកម្រ ប្រទេសឥណ្ឌាដែលជាប្រទេសមានចំនួនប្រជាជនច្រើនជាងគេលំដាប់ទី 2 នៅលើពិភពលោកនេះ បានរាយការណ៍ពីចំនួនឆ្លងកូវីដ-19ជាច្រើនករណីរហូតដល់ទៅរាប់ម៉ឺនករណីនៅក្នុងមួយថ្ងៃៗហើយក៏មានចំនួនអ្នកស្លាប់រហូតដល់ទៅរាប់ពាន់នាក់ក្រុមគ្រូពេទ្យជំនាញបានព្រមានថាចំនួនករណីអ្នកជំងឺនិងអ្នកស្លាប់អាចមានច្រើនគឺពាក់ព័ន្ធជាមួយនឹង Mucormycosis ដែលត្រូវបានគេហៅថាជំងឺផ្សិតខ្មៅដោយវិជ្ជាបណ្ឌិតនៅក្នុងប្រទេសឥណ្ឌាបានលើកឡើងថាជាទូទៅវាច្រើនតែកើតឡើងចំពោះអ្នកជំងឺដែលមានប្រព័ន្ធភាពផ្សំចុះខ្សោយ ដោយសារតែការឆ្លងរោគផ្សេងទៀតអ្នកជំនាញផ្នែកវិទ្យាសាស្ត្របណ្ឌាបានលើកឡើងថាជំងឺផ្សិតខ្មៅនេះបានកើតឡើងនៅក្នុងប្រទេសឥណ្ឌានៅប្រមាណសប្តាហ៍ថ្មីៗនេះខណៈពេលដែលក្រសួងសុខាភិបាលឥណ្ឌាក៏បានចេញហើយនៅសេចក្តីណែនាំពាក់ព័ន្ធជាមួយនឹងវិធីព្យាបាលរោគនេះលោកអាតុលផេតែលអ្នកឯកទេសខាងជំងឺឆ្លងដែលមានមូលដ្ឋាននៅអាមេដាបេតបានបញ្ជាក់ប្រាប់សារព័ត៌មាន AAP ថា ករណីនៃការឆ្លងរោគនៅលើស្រោមសួររបស់អ្នកជំងឺ COVID-19 មានចិត 4 ទៅ 5 ដងច្រើនជាងករណីដែលបានរាយការណ៍មុនការរដ្ឋបាលលោកឃូស្រើបាចាននៃពិគ្រោះយោបល់នៅទីក្រុងមុំបៃបានលើកឡើងថានៅភាគខាងលិចរដ្ឋមហារាស្ត្រាដែលជាទីប្រជុំជននៃមជ្ឈមណ្ឌលរដ្ឋបាលឥណ្ឌាមុំបៃមានករណីឆ្លងជំងឺនេះរហូតដល់ទៅ 300 ករណីពលគឺជំងឺផ្សិតខ្មៅបើយោងទៅតាមទិន្នន័យពីមន្ទីរពេទ្យរដ្ឋបានឲ្យដឹងថា មានករណីចំនួន 300 ករណីដែលត្រូវបានគេរាយការណ៍មកទៅនៅពេលនេះនៅក្នុងទីក្រុងចំនួន 4 នៅក្នុងរដ្ឋគូចរ៉ាត់ដែលនៅក្នុងនោះមានអាមេដាបេតដែលត្រូវបានគេរកឃើញមានច្រើនជាងគេរដ្ឋនៅភាគខាងលិចនៃប្រទេសឥណ្ឌាបានបញ្ជាឲ្យមន្ទីរពេទ្យរដ្ឋទាំងឡាយបង្កើតមជ្ឈមណ្ឌលដាច់ដោយឡែកសម្រាប់ព្យាបាលអ្នកជំងឺដែលឆ្លងជំងឺផ្សិតខ្មៅនេះក្រុមប្រឹក្សាស្រាវជ្រាវវិទ្យាសាស្ត្រឥណ្ឌាហៅកាត់ថា ICMR និងទីភ្នាក់ងារវិទ្យាសាស្ត្រដឹកនាំការឆ្លើយតបរបស់រដ្ឋាភិបាលបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ពាក់ព័ន្ធជាមួយនឹងការព្យាបាលជំងឺផ្សិតខ្មៅយ៉ាងដូចនេះថាជំងឺផ្សិតខ្មៅឬក៏ Mucormycosis ប្រសិនបើមិនយកចិត្តទុកដាក់ព្យាបាលឲ្យបានល្អនោះទេវានឹងក្លាយទៅជាជំងឺដ៏សាហាវមួយទៀតឆក់យកជីវិតរបស់ប្រជាជនឥណ្ឌាក្រុមគ្រូពេទ្យបានលើកឡើងថាអ្នកដែលផ្ទុកជំងឺ COVID-19 និងអ្នកដែលមានជំងឺទឹកនោមផ្អែមងាយនឹងឆ្លងជំងឺផ្សិតខ្មៅនេះណា គេអាចធ្វើការព្យាបាលជំងឺផ្សិតខ្មៅនេះតាមរយៈការកាត់យកជាលិកាដែលស្លាប់និងជាលិកាដែលឆ្លងរោគទាំងអស់ចេញហើយគ្រប់គ្រងការព្យាបាលដោយប្រឆាំងជាមួយនឹងផ្សិតខ្មៅអ្នកជំនាញខាងច្រមុះត្រជៀកនិងបំពង់កនៅមន្ទីរពេទ្យឌីផាទីលនៅក្នុងទីក្រុងមុំបៃដែលមានឈ្មោះថាយូគីសដាហូកាបានលើកឡើងប្រាប់សារព័ត៌មាន AAP ថាថ្នាំដែលប្រើសម្រាប់ព្យាបាលអ្នកឆ្លងមេរោគផ្សិតគឺមានតម្លៃខ្ពស់ណាស់ គាត់បានបន្ថែមថាបច្ចុប្បន្ននេះនៅតាមបណ្ដាមន្ទីរពេទ្យរដ្ឋបានប្រើប្រាស់ថ្នាំមួយប្រភេទសម្រាប់ព្យាបាលជំងឺរោគផ្សិតនេះហើយតម្លៃរបស់វាក៏មិនថោកនោះដែរប្រសិនបើជំងឺនេះកាន់តែរីករាលដាលខ្លាំងនោះអ្នកជំងឺច្បាស់ជាពុំមានលទ្ធភាពនៅក្នុងការទិញយកថ្នាំនោះទៅព្យាបាលគ្រប់គ្នានោះទេក្រុមគ្រូពេទ្យទាំងអស់នោះបានលើកឡើងថាជំងឺនេះមានអត្រាមរណៈខ្ពស់ខ្លាំងណាស់ហើយអ្វីដែលសំខាន់នោះវិធីព្យាបាលទ
ាប់អ្នកជំងឺដែលមានបញ្ហាទឹកនោមផ្អែមនិងជំងឺធ្ងន់ធ្ងរផ្សេងៗទៀតពួកគេបាននិយាយថាជំងឺនេះឆ្លងលឿនរហ័សណាស់វាអាចលូតលាស់នៅក្នុងរយៈពេលត្រឹមតែ2សប្តាហ៍ឬគេហៅយ៉ាងទៀតថាវាជា catch 22ដែលចេញពីវីរុសឆ្លងហើយឆ្លងចូលទៅក្នុងខ្លួនរបស់មនុស្សបង្កើតទៅជារោគផ្សិតនេះគឺជាជំងឺដ៏សាហាវក្រក់មួយក្នុងពេលដំណើរគ្នាដែលឌីកំពុងតែមានជំងឺ COVID-19 យ៉ាងខ្លាំងក្លាតើអ្នកកំពុងជួបបញ្ហានៅក្នុងអាជីវកម្មមែនដែរឬទេតើអ្នកកំពុងទៅត្រូវការទីប្រឹក្សាដ៏ឆ្នើមដើម្បីផ្ដល់យោបល់ល្អៗ
ទៅក្នុងជីវិតនិងអាជីវកម្មមែនដែរឬទេយើងសូមណែនាំកម្មវិធីសិក្សា CTX Mind Maps ផែនទីនៃផ្នត់គំនិតដើម្បីកំណត់គោលដៅជីវិតបង្រៀនដោយលោកគ្រូជាតង្ហួរជារៀងរាល់សប្តាហ៍សូមចុចចូលទៅកាន់ link Telegram ដែលមាននៅលើ caption video នេះដើម្បីចុះឈ្មោះចូលរៀនដោយឥតគិតថ្លៃដោយលោកអ្នកគ្រាន់តែសរសេរឈ្មោះនិងលេខទូរស័ព្ទផ្ញើចូលក្នុងក្រុម Telegram នោះជាការស្រេចហើយនៅក្នុងក្រុម Telegram នេះយើងមានគ្រូបង្គោលចំនួន33នាក់ប្រចាំការ24ម៉ោងលើ24ម៉ោងដើម្បីផ្តល់ព័ត៌មានផ្តល់ការប្រឹក្សានិងជួយសម្រួលដល់ការចុះឈ្មោះចូលសិក្សារបស់លោកអ្នក Mind Map ធ្វើឲ្យក្តីស្រមៃខ្លាយមកជាការពិតនិងជីវិតរួមមានគោលដៅ